ចាសួស្តីថ្ងៃនេះយើងមកប្លុកទី2គឺនៅ The New Playground ណាអ្នកទាំងអស់គ្នាហើយវានៅក្នុងផ្សារទំនើប Vincom ចាអាហ្នឹងវាមានតែមួយជាន់នេះចាហើយយើងមកមើលហាងទី1ទាំងអស់គ្នាឈ្មោះថា Cara Club អាហ្នឹងម៉ូដវាសាមញ្ញមានទាំងសាមញ្ញមានទាំង sexy អញ្ចឹងណាអ្នកទាំងអស់គ្នាចានេះខ្ញុំថតអឺរ៉ូបពាក់រ៉ូបរបៀបសាបសាបអត់ហ៊ានពាក់ sexy ទេអ្នកទាំងអស់គ្នាពាក់ sexy ចប់ដោយចានេះអ្នកនរគ្នាមើលសាច់រ៉ូបវាស្អាតណាហើយនេះមួយទៀតហាងនេះគឺកបោបពងតែ on trend នៅផកគេអ្នកទាំងអស់គ្នាជា local brand របស់វៀតណាមបដ ாய் ចាពងល្បីចានេះយើងទៅមើលហាងបន្ទាប់ទៀតអ្នកទាំងអស់គ្នាមានច្រើនណាស់អ្នកទាំងអស់គ្នាម៉ូដគួរឲ្យពេញចិត្តហ្មងសាច់វាល្អហើយហាប់ហើយនេះអ្វីដែលយើងបានទិញទិញបានខ្លះអ្នកទាំងអស់គ្នាជាថតលេងលេងហើយមានកៅអៅប្រុសដែរអ្នកទាំងអស់គ្នាមិនមែនមានតែស្រីទេចាហើយ The New Playground ហ្នឹងវាមានពីរសាខាអ្នកទាំងអស់គ្នាមួយនៅក្នុងផ្សារទំនើបមួយទៀតនៅក្នុងអាគារអរគុណច្រើន។